សួស្តីអ្នកទាំងអស់គ្នាអញ្ចឹងថ្ងៃនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅលេងហ្គេមមួយប៉ុន្តែខ្ញុំគិតថាហ្គេមមួយហ្នឹងអ្នកទាំងអស់គ្នាប្រហែលជាធ្លាប់បានលេងហើយមើលទៅប៉ុន្តែអ្វីដែលពិសេសគឺថាវា update version ថ្មីអញ្ចឹងណាអញ្ចឹងខ្ញុំបាន download ហ្គេមមួយដែលមានឈ្មោះថា Hole.ioអញ្ចឹងចង់ដឹងថាវាមានអីពិសេសខ្ញុំនឹងបង្ហាញជូនអ្នកទាំងអស់គ្នាសម្រាប់ប្រហែលថ្ងៃនេះ game hole ហ្នឹងគេ update version វាupdate ទៅជាថ្ងៃ Halloween ដោយសារតែនៅស្រុកគេវាចាប់ដល់ថ្ងៃ Halloween ហើយអញ្ចឹងនេះគឺជា app របស់ game ហ្នឹងគឺមានហុកល្ពៅក្បាលល្ពៅអញ្ចឹងណាអញ្ចឹងចាំមើលខ្ញុំចុចនៅពេលដែលយើងចុចចូលក្នុង app ហ្នឹងមកវានឹង load ចាញ់បែបនេះដោយសារតែឥឡូវជាថ្ងៃបុណ្យ Halloween គឺនៅកន្លែងនេះគេ update ឃើញដាក់ Halloween event អញ្ចឹងខ្ញុំនឹងធ្វើការលេង game Halloween នេះនៅក្នុង classic mode អញ្ចឹងដើម្បីលេងបានយើងចុចចូលកន្លែង Halloween event នេះចង់ដឹងថាវាព្រោះថាវាប្លែកព្រោះនៅក្នុងនោះគឺវាមាន skin ច្រើនអញ្ចឹងណាអូខេអញ្ចឹងដើម្បីលេង Halloween នឹងបានយើងត្រូវចុចកន្លែង Halloween event កន្លែងនេះណាអញ្ចឹងខ្ញុំត្រូវការហៅ skinអញ្ចឹងអានេះគឺជាបន្ទុកឧទាហរណ៍ថាហូបនេះចង់ខ្ញុំបានគេហៅថា eat 50 go in classic mode អញ្ចឹងខ្ញុំលេងវគ្គហ្នឹងគឺនៅក្នុង classic mode ហើយទៅខ្ញុំស៊ីខ្មោចអាខ្មោចហោះនៅតាមផ្លូវហ្នឹងគឺបានដល់ទៅ50បានខ្ញុំអាចបាន skin ថ្មីនឹងបានអញ្ចឹងកុំឲ្យខាតពេលយូរខ្ញុំ select យក skin មួយហ្នឹងហើយខ្ញុំលេងវានៅក្នុង classic mode 2នាទីដើម្បី challenge មួយគេអញ្ចឹងខ្ញុំចុច play តែម្ដងអូខេសម្រាប់ខ្ញុំផ្ទាល់ខ្ញុំគិតថាបើសិនជាចង់លេងឈ្នះលេងឈ្នះគេដើម្បីបានពងច្រើនមានតែមួយឯងអ្នកទាំងអស់គ្នាពេលនៅតូចអញ្ចឹងស៊ីអែវ៉ាន់នៅតាមផ្លូវទៅតាមផ្លូវអញ្ចឹងទៅវាឡើងពងលឿនជាងប៉ុន្តែឥឡូវខ្ញុំមិនទាន់បាន top score ទេនៅពេលដែលយើងហៅហើយកាស៊ីអ្នក player ជាមួយយើងអញ្ចឹងណាយើងបានបន្ទុកច្រើនជាងឧទាហរណ៍ថាពេលខ្លះយើងបាន10ពេលខ្លះបាន5ដបឬក៏30តាមនឹងទៅតាមទំហំនៃអ្នក player challenge មួយយើងនឹងដល់បីបានទុច្រើនដូចខ្ញុំប្រាប់អញ្ចឹងខ្ញុំប្រកាសសិរៈទូទូចវាធំលឿនជាងឥឡូវខ្ញុំបានtop score ច្រើនជាងអ្នកដែល play ជាមួយខ្ញុំនឹងហើយខ្ញុំមានរូបមកកប់នៅលើក្បាលអូខេនៅពេលដែលយើងធំហើយចាំយើងចាប់ផ្ដើមជាភាសាអាទះ level នេះដាក់មួយមួយម៉ាត់មួយមួយម៉ាត់អូខេខ្ញុំសេកេបាន20អូខេខ្ញុំសេកេទៀតហើយអូខេអញ្ចឹងខ្ញុំធ្វើតែល្បងទៀតហើយខ្ញុំសេកេទៀតហើយហ្គេមនេះខ្ញុំលេងដូចរៀងផងសល់តែ4 second ទៀតទេអូខេអញ្ចឹងគឺហ្គេមនេះគឺចប់ខំនឹងសម្រាប់រយៈពេល2នាទីហើយពិន្ទុដែលខ្ញុំទទួលបានគឺ947ហើយនៅលេខ1ហើយខ្ញុំទទួលបាន20 star សម្រាប់ star ហ្នឹងនៅពេលយើងចុច continue អញ្ចឹងវា in កន្លែងនេះណាកន្លែងនេះនៅពេលដែលយើងឥឡូវខ្ញុំបាន93លើ200 star អញ្ចឹងនៅពេលដែលខ្ញុំ fill in ប៉ុណ្ណេះទៅអាផ្កាយនេះពីផ្លេកពីផ្កាយទីពណ៌ទឹកភ្លៀងអាពណ៌មាសទៅជាផ្កាយ3វិញអូខេអញ្ចឹងសម្រាប់Hole.ioសម្រាប់ Halloween event គឺមានតែប៉ុណ្ណឹងអញ្ចឹងអ្នកទាំងអស់គ្នាបើមិនទាន់បានសាកលេងហ្គេមមួយនឹងទេអាច download សាកបានណាអញ្ចឹងអ្នកទាំងអស់គ្នាកុំភ្លេចជួយlike video មួយហ្នឹងហើយជួយ subscribe channel របស់ខ្ញុំផងអរគុណច្រើនបាយបាយ